បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយទៀតចែកជូនពុកម៉ែបងប្អូនទស្សនាអំពីតកតងទៅនឹងយ័ន្តបញ្ជាគ្រោះភ័យយ័ន្តបញ្ជាគ្រោះភ័យនេះយើងសម្រាប់បញ្ជានៅអាសន្នអន្តរគ្រោះអំពីសំណាក់តែធ្វើយើងអន្តរាយផ្សេងយើងអាចយកមកពាក់ឬបញ្ជាបានយ័ន្តហ្នឹងណាហើយយ័ន្តនេះមានអានុភាពខ្លាំងក្លាដែលខ្ញុំបានដកចេញពីសិភៅផ្សេងរបស់លោកតានិងលោកគ្រូផ្សេងដែលគាត់បានចងក្រងជាសិភៅហើយខ្ញុំយកមកធ្វើវីដេអូបន្តចែកជូនពុកម៉ែបងប្អូននឹងយ័ន្តពីដើមផងដែរយ័ន្តនឹងយើងមើលទៅឃើញដោយខ្ញុំសរសេរទៅនេះមាននមោពុទ្ធាយៈហើយនេះគ្រាន់តែយើងសូត្រឬក៏យើងអាចដឹងតួនមោពុទ្ធាយៈហើយចំណែកឯសងខាងនេះគឺនេមពតៈនឹងឯងហ្នឹងហើយអ្នកមពតៈហ្នឹងហើយហើយនឹងមានដាក់នៅក្បាលយ័ន្តផ្សេងប៉ុន្តែពុកម៉ែបងប្អូនអាចចម្លងទុកឬក៏អាចយកទៅប្រើប្រាស់ដើម្បីបញ្ជៀសនៅគ្រោះភ័យអន្តរាយគ្រោះភ័យមិនថាគ្រោះភ័យនៅចិត្តនៅឆ្ងាយគ្រោះភ័យអាសន្នអន្តរមានហានិភ័យភ្លើងឆេះទុះសង្គ្រាមហានិភ័យក្នុងចិត្តហានិភ័យអ្វីផ្សេងដែលយើងមានគ្រោះភ័យអន្តរាយយើងអាចយកមកប្រើប្រាស់បាននិយ័ន្តដែលខ្ញុំបានបង្ហាញជូនពុកម៉ែបងប្អូននេះហើយបើសិនជាពុកម៉ែបងប្អូនធ្វើជាកថាធំឬក៏សាក់នៅលើដងខ្លួននឹងអាចបញ្ជានៅភ័យអន្តរាយបានដោយសឹកសង្គ្រាមដោយគ្រោះធម្មជាតិដោយគ្រោះភ័យគ្រោះកាយទាំងឡាយដោយអានុភាពនៃពុទ្ធមន្តនៃយ័ន្តដែលនមោពុទ្ធាយៈនេមពតៈនេះដែលគ្រូពីដើមចងទៅជាវេទជាយ័ន្តមន្តអាគមគាថាដែលយើងអាចប្រើប្រាស់ហើយនឹងបានបន្សល់ទុកជាកេរដំណែលដល់កូនចៅចំនួនក្រោយបានទស្សនានិងមើលហើយនឹងប្រើប្រាស់ហើយរៀនតគ្នាបើមានលះលោះខុសខាតខ្វះខាតចន្លោះត្រង់កន្លែងណាសូមលោកគ្រូអ្នកគ្រូព្រឹទ្ធាចារ្យដែលជារៀមច្បងជួយប្រាប់ជួយកែតម្រង់ឲ្យខ្ញុំបាទផងសូមអរគុណ